បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនជាក្រុមនឹងជាទីមត្រីសូមស្វាគមន៍មកកាន់ Channel Lazy បាទថ្ងៃនេះគឺយើងមានវីដេអូតពីភាគមុនមកគឺកូដឡានជីបរបស់យើងមកគឺ Part 2 ហ្នឹងហើយចង់ដឹងថាវីដេអូនេះជាយ៉ាងណាកុំភ្លេចជួយ like comment វីដេអូនេះម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃហ្នឹងហើយអ្នកមិនទាន់ Subscribe ជួយ Subscribe ដាក់រូបកណ្ដឹងម្នាក់មួយផងដើម្បីបាននៅវីដេអូថ្មីៗជារៀងរាល់ថ្ងៃពីខ្ញុំបាទ Lazy បាទនេះគឺមេទៅតែភ្លៀងហើយបើដែលបានថតពីក្បាលមុនហ្នឹងហើយចង់ដឹងថាសកម្មភាពនឹងមានអីខ្លះកុំភ្លេចជួយ like comment share វីដេអូនេះមួយផងអូខេចឹងណាតោះរីកទៅមើលវីដេអូនឹងបងប្អូនតបាទលើខាងពេល
Thank